ក្នុងឆ្នាំ2005នឹងក៏ខ្ញុំបានលើកបញ្ហារឿងកោះត្រល់ចាប់ពេលនោះហើយបានសម្ដេចតេជោហ៊ុនសែនពេលនោះគាត់អត់ទាន់មានបរមងារជាតេជោនៅឡើយទេគាត់បានពមៀនខ្ញុំឲ្យខ្ញុំរៀបចំក្តារមជ្ឈឲ្យហើយទៅហើយនឹងឲ្យផ្ដាំផ្ញើគ្រួសារឲ្យហើយទៅណាអាហ្នឹងក៏ជាការពិតនឹងចេញផ្អើលពេញកសែតមកសារព័ត៌មានជាតិនិងអន្តរជាតិណាសូមឲ្យខ្ញុំផ្ដាំផ្ញើគ្រួសារឲ្យហើយនឹងរៀបចំក្តារមជ្ឈឲ្យហើយគ្រាន់តែខ្ញុំលើកប្រហែលឯកឧត្តមបានចាំដែររឿងហ្នឹងខ្ញុំគ្រាន់តែលើកថាចំនួនសង្គមរាជនិយមកោះត្រល់ដូចជាដីខ្មែរនៅឡើយទេចំនួនសង្គមរាជនិយមប្រកបណាលោកបានដង្កល់ផែនទីព្រះរាជាណាចក្រកម្ពុជានៅអង្គការសហប្រជាជាតិហើយនឹងបើសិនជាយើងយកផែនទីរបស់ប្រកបណាដែលលោកដង្កល់នៅអង្គការសហប្រជាជាតិគឺយើងឃើញច្បាស់ហើយកោះត្រល់ជាដីរបស់ព្រះរាជាណាចក្រកម្ពុជាណាហើយនឹងទឹកតែរបបក្រួយទេគឺចំនួនរបបរដ្ឋកម្ពុជាទេដែលយើងបាត់បង់កោះត្រល់គ្រាន់តែខ្ញុំនិយាយតែប៉ុណ្្នឹងគឺគាត់ពមៀនឲ្យខ្ញុំរៀបចំក្តារមជ្ឈនិងក្តារផ្ញើគ្រួសារហើយឥឡូវជុំវិញរឿងកោះត្រល់តែយើងយកមកវិញបានឬមិនបានបើសិនជាយើងនិយាយឈរទៅលើច្បាប់អន្តរជាតិបើសិនជាយើងឈរទៅលើច្បាប់អន្តរជាតិគឺសន្ធិសញ្ញាដែលផ្ដល់កោះត្រល់ទៅឲ្យប្រទេសវៀតណាមគឺជាសន្ធិសញ្ញាមួយខុសច្បាប់ទាំងស្រុងខុសច្បាប់អន្តរជាតិព្រោះហ្នឹងវាពាក់ព័ន្ធជាមួយច្បាប់សន្ធិសញ្ញាណាដែលជាចុះនៅឆ្នាំ1969នៅទីក្រុងហ្សឺណែវនៅទីក្រុងវៀនសំទុះដូច្នេះបើសិនជាយើងយកច្បាប់ស្ដីអំពីសន្ធិសញ្ញាច្បាប់សន្ធិសញ្ញាគឺសន្ធិសញ្ញាដែលរដ្ឋកម្ពុជាបានចុះហត្ថលេខាជាមួយសាធារណរដ្ឋសង្គមនិយមវៀតណាមគឺជាសន្ធិសញ្ញាខុសច្បាប់បើសិនជាយើងយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីថ្ងៃ23តុលាឆ្នាំ1991យកមកធ្វើជាមូលដ្ឋានសន្ធិសញ្ញានឹងគឺយើងគួរតែលុបចេញដែរដូច្នេះបើសិនជាយើងយកច្បាប់អន្តរជាតិពីឆ្នាំ1969ព្រមទាំងសន្ធិសញ្ញាដែលមានមតិ20ចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីឆ្នាំ1991គឺចម្លើយថាបានយើងអាចនឹងទាមទារកោះត្រល់ទៅតាមផ្លូវច្បាប់បានអានឹងខ្ញុំអះអាងបាន